បាទសូមស្វាគមន៍មកកាន់វីដេអូថ្មីថ្ងៃនេះយើងសិក្សាទៅលើ Chapter 3 School and Family ហើយថ្ងៃនេះយើងមកសិក្សានៅ Unit 4មេរៀនទី4 Family and Family Holiday អត់ដល់ថ្ងៃឈប់សម្រាកនៃគ្រួសារមួយអញ្ចឹងយើងសិក្សាទៅលើ A និង B A យើង look at the picture តើក្រឡេកមើលរូបភាពListen and repeat. ស្ដាប់និងថាតាម. B. Spell is word in the book with your partner. ប្រកបពាក្យក្នុងប្រអប់ជាមួយដៃគូរបស់អ្នកដែលនៅលើសៀវភៅរបស់យើងមានរួចហើយ. បាទ. A. ដែលយើងសិក្សាទៅលើ vocabulary. Vocabulary. Vocabulary យើងប្រែថាពាក្យកសាប់មានតែពាក្យកលឹះដែលយើងត្រដឹង elephant យើងប្រែថាសត្វដំរី monkey យើងប្រែថាសត្វស្វា mouse យើងប្រែថាកណ្ដុលនិងសត្វកណ្ដុល sunset នេះថាថ្ងៃលិចឬក៏ព្រះអាទិត្យលិច proving យើងប្រែថាខេតឧទាហរណ៍ដូចខេតកញ្ចេះខេតទីមានជ័យហ្នឹងខេតមិនមែនខេតបាទខេត proving ខេត host ផ្ទះ mountain យើងប្រែថាភ្នំអូខេអញ្ចឹងយើងអានម្ដងទៀត elephant monkey sunset mouse horse mountain roving ចឹងយើងមកសិក្សាលំពីចំណុច B spelling ថាការប្រកបចឹងយើងចង់ឲ្យនរណាប្រកបនៅពាក្យអ្វីមួយយើងគ្រាន់តែនិយាយថា please spell the word swim យើងសូមប្រកបពាក្យ swim យើង swim I spell swim ចឹងយើងចូលទៅដល់ចំណុច C reading យើងអាន reading យើងអាននៅអត្ថបទខ្លីមួយ reading listen to your teacher and repeat number 1 listen to your teacher and repeatស្ដាប់គ្រូរបស់អ្នកហើយថាតាមអញ្ចឹងយើងអានអត្ថបទរបស់យើងចិន្តា Family lies queen to Siem Reap on Khmer New Year គ្រូសាររបស់ចិន្តាចូលចិត្តទៅលេង Siem Reap នៅថ្ងៃបុណ្យចូលឆ្នាំប្រពៃណីជាតិខ្មែរ Her sister lies to see the temple អូនស្រីរបស់នាងចូលចិត្តមើលប្រាសាទ Chinda like to see the sunset from the top of Bakheng Mountain ចឹង Chinda ចូលចិត្តទៅមើលថ្ងៃលិចនៅលើភ្នំ Bakheng Her sister doesn't like going up on mountain អូនស្រីរបស់នាងមិនចូលចិត្តឡើងភ្នំទេShe likes to see the elephant and monkey at Bakheng. Nieng
ជួចិត្តទៅមើលសត្វដំរីហើយនឹងសត្វស្វានៅភ្នំបាខែងអូខេ to read again Cinda family lies going to Siem Reap on Khmer New Year her sister lie to see the temple Cinda lie to see the sunset from the top of Bat Khaeng mountain her sister does lie going up on mountain she lie to see the elephant and monkey at Bat Khaeng អញ្ចឹងយើងចូលទៅដល់មេរៀនមួយបន្តទៀត Number 2 ask and answer the question សួរនិងឆ្លើយសម No Number 1 what does Chinda like to see យើងថាតើ Chinda ចូលចិត្តមើលអ្វីចម្លើយរបស់យើង Chinda like to see the sunset from the top Bat Khaeng mountain Chinda ចូលចិត្តទៅមើលព្រះអាទិត្យរះពីភ្នំបាក់ខែង Number 2 What does Chinda sister like to see តើ Chinda តើបងស្រីរបស់ Chinda នឹងចូលចិត្តមើលអ្វី Her sister like to see the temple បងស្រីរបស់នាងចូលចិត្តមើលប្រាសាទ Does Chinda like to see the sunset តើ Chinda ចូលចិត្តមើលព្រះអាទិត្យរះឬតើចិន្តាជួយចិត្តមើលព្រះអាទិត្យរះទេឯណា Does Chinda like to see the sunset តើចិន្តាជួយចិត្តមើលព្រះអាទិត្យលិចទេ Sunset ព្រះអាទិត្យលិចបាទអញ្ចឹងចម្លើយរបស់យើង Yes lie ថានាងជួយចិត្តNow for the Chinda sister lie going up on mountain តើបងស្រីរបស់ Chinda ចូលចិត្តឡើងភ្នំដែរឬទេ No she doesn't ទេនាងមិនចូលចិត្តទេអូខេយើងចូលសិក្សាទៅលើរបស់យើងចំណុច D ឲ្យយើង conversation conversation យើងប្រើថាការសន្ទនាListen to your teacher, then repeat. ស្ដាប់គ្រូរបស់អ្នកបន្តមកថាតាមអញ្ចឹងនេះគឺជាសន្ទនាមួយរបស់យើង How are you, Dara? How are you, Dara? តាអរុនតាអ្នកសុខសប្បាយទេ Dara? ចិនដាស៊ូតាដារ៉ាថា How are you, Dara? តាអ្នកសុខសប្បាយទេ Dara? I'm fine. Thank you. ខ្ញុំសុខសប្បាយទេអរគុណច្រើនWhere are you going on Khmer New Year? តាអ្នកទៅលេងឯណានៅក្នុងពិធីបុណ្យចូលឆ្នាំប្រពៃណីជាតិខ្មែរ I'm going to Siem Reap and you ខ្ញុំទៅលេង Siem Reap ចុះអ្នកវិញ I'm going to Kaep Province ខ្ញុំទៅខេត្តកែប What do you like to do? តាអ្នកចូលចិត្តអ្វីជួយចិត្តធ្វើអ្វី I like to play football I like to play បាទសំទោស
I like to play football on the beach and swim and you. ខ្ញុំជួយចិនលេងបាល់ទាត់ដល់លេងឆ្នេរខ្សាច់ឲ្យដឹងហែលទឹកហើយចុះអ្នកវិញ I like the beach but I don't like swimming. ខ្ញុំជួយចិនឆ្នេរខ្សាច់ប៉ុន្តែខ្ញុំមិនជួយចិនហែលទឹកទេបាទអញ្ចឹងសូមប្រសិទ្ធិរបស់យើងចាប់តែបែបនេះអញ្ចឹងសូមមានការខុសឆ្គងយូរណាសូមបិទទោសបើថាអវល់បាទហើយក៏សុខភាពអត់សូវល្អដែរអញ្ចឹងយើងជួយសិក្សាទៅលើ E ដែល E ដែល close for you phonic phonic មានថាឲ្យយើងការបញ្ចេញសំឡេង listen hear and repeat ស្ដាប់ចង្អោលនឹងថាតាម round យើងប្រែថាជុំវិញឬក៏មូល host ផ្ទះ mau ប្រែថាកណ្ដុល mau នេះយើងមាត់mountain ភ្នំយើងចូលទៅដល់ F writing writing ថាការសរសេរ number 1 write the correct word in your notebook យើងចូលសរសេរពាក្យត្រឹមត្រូវចូលទៅក្នុងសៀវភៅរបស់អ្នកយើងមើលនៅពាក្យដែលយើងដាក់នេះអញ្ចឹងឲ្យយើងរៀនបំពេញទៅខ្លួនដែរដូចពាក្យទាំងនេះ you round ពាក្យទៅត្រូវ S O U H E host ផ្ទះ S O U M E mouth នេះ M O U T A I N A mountain H T A mouth មាត់អញ្ចឹងសម្រាប់នៅវីដេអូនេះយើងរៀនបំពេញខ្លួនឯងជួយយើងចូលទៅដល់Number 2យើងមើលនៅក្នុងសៀវភៅរបស់យើងអត់មានអីពិបាកច្រើនទេ Make the world about with the picture and write in your notebook យើងឲ្យយើងគូបគងពាក្យខាងលើជាមួយរូបភាពហើយសរសេរចូលទៅក្នុងសៀវភៅរបស់អ្នកសៀវភៅសរសេររបស់អ្នកនោះអញ្ចឹងសម្រាប់រកកំហុសឆ្គងចំពោះវីដេអូនេះសូមសូមអភ័យទោសបងចុះបើថាលវលហើយវាដាក់ទេវាច្រើនដែរបាទប៉ុន្តែដោយសារជាប់វីដេអូនេះនឹងការខិតខំដើម្បីចូលរួមចែករំលែកទៅអស់គ្នាអញ្ចឹងរកកំហុសឆ្គងសូមអភ័យទោសជាលើកម្ដងទៀតចុះបាទបាទនឹងសូមអរគុណសូមគោរពលា